ថាម៉េច250ដុល្លារអូយ ងាប់ហើយក្មួយខំរៀនណាអស់លុយមកកំណោណែកូនមីងណាលក់តែទឹកអំពៅនៅពេញណាមួយខែមួយខែក៏អាចរកបាន7ទៅ800ដុល្លារដែរ កាលពីព្រៀងខ្ញុំសិតតែថ្ងៃអាទិត្យឬជីវិតទុកឲ្យអ្នកចិត្តខាងគិតធ្វើល្អក៏គេថាខ្ញុំអត់កណិតអាចក្រចាំមិនចិត្តចរឹងពិតនៅផ្ទះពេកគេថាយ៉ាន់ឈួតធ្វើល្អគេខមមិនតែរូបអួតសម័យមុនជួយគេបានសាច់សម័យនេះធ្វើល្អបានអាចយំមិញមកពីណា សង្ស័យមកពីផឹងស្រាភ្នែកក្រហមក្រហមសង្ស័យឈួរកាឆាប្រាំងខែគោលប៉ុន្មានដែលភ័យចាញ់កូនមីងទេអាវ៉ាខាត់ខែមុនគេថែមម៉ោង OT ជូនលុយអ៊ី50ដុល្លារម្សិលមិញម៉ោង2យំម្នាក់ស្រីឃើញដុំនឹងត្រូវជាអីមីងឃើញហើយហន់ជំនួម៉ែមានកូនដែរតែមិនប្រពៃសង្ស័យឲ្យលុយទៅរៀនព្រមក្បាលគ្នាញ៉ាំតែស្រូវសាលីម៉ោង3ហើយមីងអត់ទាន់សម្រានទេអីរឿងក្មួយទេមីងកំភៃកាលពីព្រៀងខ្ញុំសិតតែថ្ងៃអាទិត្យឬជីវិតទុកឲ្យអ្នកចិត្តខាងគិតធ្វើល្អក៏គេថាខ្ញុំអត់កណិតអាចក្រចាំមិនចិញ្ចរឹងពិតនៅផ្ទះពេកគេថាយ៉ាន់ឈួតធ្វើល្អគេខមមិនតែរូបអួតសម័យមុនជួយគេបានសាច់សម័យនេះធ្វើល្អបាន ហាថាម៉េច250ដុល្លារអូយ ងាប់ហើយក្មួយខំរៀនណាអស់លុយមកកំណោណែកូនមីងណាលក់តែទឹកអំពៅនៅពេញណាមួយខែមួយខែក៏អាចរកបាន7ទៅ800ដុល្លារដែរ កាលពីព្រៀងខ្ញុំសិតតែថ្ងៃអាទិត្យឬជីវិតទុកឲ្យអ្នកចិត្តខាងគិតធ្វើល្អក៏គេថាខ្ញុំអត់កណិតអាចក្រចាំមិនចិញ្ចរឹងពិតនៅផ្ទះពេកគេថាយ៉ាន់ឈួតធ្វើល្អគេខមមិនតែរូបអួតសម័យមុនជួយគេបានសាច់សម័យនេះធ្វើល្អបានអាចយំមិញមកពីណា សង្ស័យមកពីផឹងស្រាភ្នែកក្រហមក្រហមសង្ស័យឈួរកាឆាប្រាំងខែគោលប៉ុន្មានដែលភ័យចាញ់កូនមីងទេអាវ៉ាខាត់ខែមុនគេថែមម៉ោង OT ជូនលុយអ៊ី50ដុល្លារម្សិលមិញម៉ោង2យំម្នាក់ស្រីឃើញដុំនឹងត្រូវជាអីមីងឃើញហើយហន់ជំនួម៉ែមានកូនដែរតែមិនប្រពៃសង្ស័យឲ្យលុយទៅរៀនព្រមក្បាលគ្នាញ៉ាំតែស្រូវសាលីម៉ោង3ហើយមីងអត់ទាន់សម្រានទេអីរឿងក្មួយទេមីងកំភៃកាលពីព្រៀងខ្ញុំសិតតែថ្ងៃអាទិត្យឬជីវិតទុកឲ្យអ្នកចិត្តខាងគិតធ្វើល្អក៏គេថាខ្ញុំអត់កណិតអាចក្រចាំមិនចិញ្ចរឹងពិតនៅផ្ទះពេកគេថាយ៉ាន់ឈួតធ្វើល្អគេខមមិនតែរូបអួតសម័យមុនជួយគេបានសាច់សម័យនេះធ្វើល្អបាន ហាថាម៉េច250ដុល្លារអូយ ងាប់ហើយក្មួយខំរៀនណាអស់លុយមកកំណោណែកូនមីងណាលក់តែទឹកអំពៅនៅពេញណាមួយខែមួយខែក៏អាចរកបាន7ទៅ800ដុល្លារដែរ កាលពីព្រៀងខ្ញុំសិតតែថ្ងៃអាទិត្យឬជីវិតទុកឲ្យអ្នកចិត្តខាងគិតធ្វើល្អក៏គេថាខ្ញុំអត់កណិតអាចក្រចាំមិនចិញ្ចរឹងពិតនៅផ្ទះពេកគេថាយ៉ាន់ឈួតធ្វើល្អគេខមមិនតែរូបអួតសម័យមុនជួយគេបានសាច់សម័យនេះធ្វើល្អបានអាចយំមិញមកពីណា សង្ស័យមកពីផឹងស្រាភ្នែកក្រហមក្រហមសង្ស័យឈួរកាឆាប្រាំងខែគោលប៉ុន្មានដែលភ័យចាញ់កូនមីងទេអាវ៉ាខាត់ខែមុនគេថែមម៉ោង OT ជូនលុយអ៊ី50ដុល្លារម្សិលមិញម៉ោង2យំម្នាក់ស្រីឃើញដុំនឹងត្រូវជាអីមីងឃើញហើយហន់ជំនួម៉ែមានកូនដែរតែមិនប្រពៃសង្ស័យឲ្យលុយទៅរៀនព្រមក្បាលគ្នាញ៉ាំតែស្រូវសាលីម៉ោង3ហើយមីងអត់ទាន់សម្រានទេអីរឿងក្មួយទេមីងកំភៃកាលពីព្រៀងខ្ញុំសិតតែថ្ងៃអាទិត្យឬជីវិតទុកឲ្យអ្នកចិត្តខាងគិតធ្វើល្អក៏គេថាខ្ញុំអត់កណិតអាចក្រចាំមិនចិញ្ចរឹងពិតនៅផ្ទះពេកគេថាយ៉ាន់ឈួតធ្វើល្អគេខមមិនតែរូបអួតសម័យមុនជួយគេ